ហើយតែជាង60000ដុល្លារទេបងប្អូនបងប្អូនមានត្រឹមតែ15%អាចលក់បានបងប្អូនណាបាទមួយខែត្រឹមតែ500ដុល្លារទេបងប្អូនបាទជំរាបសួរបាទសួស្តីពុកម៉ែបងប្អូនបាទក្នុងនិងក្រៅប្រទេសបាទជួបខ្ញុំបាទបាទរត់ទៀតហើយនៅលក់វីឡាតូលក្នុងក្រុងសៀមរាបបងបងដែលមានលុយបាទចង់ទិញវីឡាម្ដុំណាក៏បានដែរបងប្អូនបាទអ្វីដែលសំខាន់គឺទីតាំងបាទទីតាំងនេះមានចម្ងាយត្រឹមតែបាទ2គីឡូបាទពីតំបន់ផាប់ទីផ្សារចាស់បងប្អូនបាទចម្ងាយចិត្តមែនទែនបងប្អូនបាទក្នុងក្រុងសៀមរាបអត់មានទេបងប្អូនណាបាទអញ្ចឹងទី2បងប្អូន តើវីឡាខាងក្រៅខ្ញុំបាននេះតម្លៃប្រហែលបងប្អូនបាទតម្លៃតែជាង60000ដុល្លារទេបងប្អូនបងប្អូនមានត្រឹមតែ15%អាចលក់បានបងប្អូនណាបាទមួយខែត្រឹមតែ500ដុល្លារទេបងប្អូនបាទ500ដុល្លារទេបងប្អូនណាបាទទី3តើក្នុងគម្រោងមានការរៀបចំអីខ្លះបងប្អូនបាទទី1យើងមានបាទទឹកស្អាតភ្លើងរត់ផ្លូវបេតុងបងប្អូនឃើញស្រាប់ហើយបាទផ្លូវបេតុងយើងមានស្រាប់បងប្អូនណាអតិជនតែងតែបារម្ភបាទចុងក្រោយបំផុតបងប្អូនជនតែងតែបារម្ភនេះបងប្អូនបាទអញ្ចឹងយើងមានប្លង់រឹងបាទក្នុងទូស្រាប់បងប្អូនណា កាត់ជូនមួយបានមួយបានភ្លាមភ្លាមបងប្អូនតាមផ្ទះមួយមួយបងប្អូនណាអញ្ចឹងបងប្អូនដែលចាប់អារម្មណ៍ចង់បានវីឡាក្រុងសៀមរាបបាទម៉ូតបែបនេះបាទចម្ងាយត្រឹមតែ2គីឡូពីតំបន់ផាប់ពិសាចាស់បាទអាចតាក់ទងបានបងប្អូនណាបាទតាមលេខទូរស័ព្ទខាងលើឬក៏ឆាតក្នុង page អរគុណបងប្អូនជម្រាបលាអរគ្នា បាទវីដេអូចុងក្រោយក៏សូមថ្លែងអំណរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់បាទអតិថិជនទាំងអស់បាទដែលគាត់បានមកទិញបាទនឹងធ្វើកុងត្រានិងផ្ទៀងផ្ទាត់បាទប្លង់រឹងតាមវីឡាមួយមួយបានគាត់បាទអរគុណបាទ។